បាទជំរាបសួរអតិថិជន VB Store RC បាទថ្ងៃនេះខ្ញុំចង់បង្ហាញឈុតមួយសម្រាប់ឡានប្រភេទ Speed បាទ1លើ10បាទឈុតនេះគឺប្រើ motor brush បាទប្រើខ្សែ2ប្រភេទ5ខ្សែ 17T model របស់គេបាទហើយ RPM វាបាទគឺ27000 RPM 27000 RPM ហ្នឹងគឺយើងប្រើថ្ម7.4 V បាទគឺវារត់បានល្បឿន27000 RPM ហ្នឹងគឺ no load នៅពេលដែលមាន load ក៏វានៅតែរត់បានលឿនផាកផែនឹងដែរបាទមានន័យថាពេលយើងដាក់ចូលក្នុងឡានទៅគេហៅដាក់ចូលក្នុង load ហើយ load បាទហើយវាប្រើជាមួយនឹង ESC 60 ampere បាទ ESC 60 ampere នេះអាចប្រើជាមួយនឹងថ្ម7.4 V ហើយនឹងជាមួយនឹងអឺថ្ម11.1 V ដូចគ្នាតកតនឹង ESC នេះផងដែរគឺអាចនឹងលេងជាមួយនឹងប្រភេទ motor 5ខ្សែចុះទៅក្រោមហើយឈុតនេះគឺគឺខ្ញុំចង់បង្ហាញអ្នកគ្នាទៅសម្រាប់អ្នកដែលលេងឡានល្បឿនលឿនសម្រាប់ឡាន1លើ10និងប្រភេទ WL Toy 1លើ12 1លើ14អីហ្នឹងបាទដែលប្រើប្រភេទ motor 5ខ្សែឲ្យតែប្រភេទ motor 5ខ្សែអ្នកគ្នាអាចយកឡានអឺយកឈុតហ្នឹងយកទៅដាក់លេងមួយប្រភេទឡានអ្នកគ្នាបានបាទគឺវាលបឿនកើនជាងមុនហើយកម្លាំងខ្លាំងជាងមុនបើត្រូវការអឺអ្នកគ្នាអាច chat មក page VB Store RC បានបាទអរគុណច្រើន។